បាទសូមជម្រាបសួរប្រិយមិត្តបុកម៉ែបងប្អូនដែលតែងតែទស្សនានៅ Channel YouTube Hell Inform ទាំងអស់ជាទីមេត្រីសម្រាប់វីដេអូនេះដែរខ្ញុំបាទសូមលើកយកនៅចំណេះដឹងថ្មីមួយដែលពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍នៃស្បៃបុគោមកចែកជូនបងប្អូនសម្ដាប់និងបានដឹងថាតើស្បៃបុគោមួយមុខនេះមានអត្ថប្រយោជន៍ច្រើនបែបណាដល់សុខភាពរាងកាយរបស់យើងបាទជាការពិតណាស់បើយើងនិយាយអំពីស្បៃបុគោវាគឺជាបន្លែដែលមានរសជាតិឆ្ងាញ់ពេញនិយមមួយនាពេលបច្ចុប្បន្នទន្ទឹមនឹងនេះផងដែរស្បៃបកគោដែលមានប្រភពមកពីប្រទេសចិនមួយនេះត្រូវបានគេដឹងដែរថាអាចជួយដល់សុខភាពរាងកាយបានយ៉ាងល្អប្រសិនបើអ្នកបន្ថែមវាទៅក្នុងរបបអាហារប្រចាំថ្ងៃស្បៃបកគោត្រូវបានផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់សុខភាពរាងកាយដែលមានរួមដូចជា1ស្បៃបកគោជួយពង្រឹងឆ្អឹងឲ្យរឹងមាំហេតុផល2យ៉ាងដែលធ្វើឲ្យស្បៃបកគោក្លាយទៅជាអាហារដ៏ល្អនៅក្នុងការពង្រឹងឆ្អឹងឲ្យរឹងមាំហេតុផលទី1គឺស្បៃបកគោគឺជាប្រភពនៃជាតិកាល់ស្យូមដ៏ល្អដែលមានសារៈសំខាន់សម្រាប់ឆ្អឹងចំណែកហេតុផល1ផ្សេងទៀតគឺវាមានផ្ទុកទៅដោយវីតាមីន K ដែលជួយរក្សាជាតិកាល់ស្យូមឲ្យនៅក្នុងឆ្អឹងនិងការពារឆ្អឹងឲ្យរឹងមាំ2មានផ្ទុកទៅដោយវីតាមីន K ដ៏សំខាន់សម្រាប់រាងកាយវីតាមីន K ដែលមានផ្ទុកនៅក្នុងស្បៃបកគោគឺវាមានសារៈសំខាន់នៅក្នុងការធ្វើឲ្យឈាមកកហើយប្រសិនបើមិនមានវីតាមីន K នោះវានឹងធ្វើឲ្យអ្នកមានការហូរឈាមឥតឈប់លើសពីនេះទៅទៀតអ្នកជំនាញវេជ្ជសាស្ត្របាននិយាយផងដែរថាវីតាមីន K ក៏ល្អសម្រាប់ការពារជំងឺបេះដូងនិងជំងឺមហារីកផងដែរ3ស្បៃបកគោកាត់បន្ថយសម្ពាធឈាមស្បៃបកគោសម្បូរទៅដោយប៉ូតាស្យូមដ៏ល្អក្នុងចំណោមអាហារជាច្រើនដែលមានសារធាតុចិញ្ចឹមផ្សេងៗទៀតម្យ៉ាងវិញទៀតការបន្ថែមស្បៃបកគោទៅក្នុងរបបអាហារប្រចាំថ្ងៃអាចជួយរក្សាសម្ពាធឈាមឡើងខ្ពស់ការរក្សាសម្ពាធឈាមឲ្យមានសុខភាពល្អការពារការគាំងបេះដូងនិងការដាច់សរសៃឈាមក្នុងខួរក្បាល4ស្បៃបកគោជួយលុបបំបាត់សារធាតុជាតិពុលស្បៃបកគោត្រូវបានគេទទួលស្គាល់ថាជាសារធាតុបន្សាបដ៏ល្អឥតខ្ចោះដែលជួយបន្សាបសារធាតុពុលនៅក្នុងខ្លួនរបស់អ្នកដើម្បីការពារមិនឲ្យកើតមានបញ្ហាធ្ងន់ធ្ងរបាទជាចុងក្រោយនេះសម្រាប់ Channel Hell Inform នឹងស្វែងរកនៅចំណេះដឹងថ្មីថ្មីល្អល្អដែលពាក់ព័ន្ធទៅនឹងសុខភាពដើម្បីចែករំលែកជូនទៅដល់ពុកម៉ែបងប្អូននៅឱកាសក្រោយក្រោយទៀតដូច្នេះប្រសិនបើពុកម៉ែបងប្អូនស្រឡាញ់និងចូលចិត្តនៅ Channel Hell Inform សូមជួយ Subscribe ម្នាក់មួយហើយចុចលើសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវចំណេះដឹងថ្មីៗល្អៗជាបន្តទៀតនៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា